បើនិយាយពីការស្លៀកពាក់គឺថាសមរម្យណាស់ហើយបើនិយាយពីបុគ្គលិកលក្ខណៈគឺថាសកុតសគុំរុំទុំបើនិយាយពីសម្រស់គឺស្រស់ផូរផង់ចំជាខ្មែរពិតពិតត្មងបងប្អូនអញ្ចឹងសម្រស់នារីខ្មែរក្រោមនេះគឺថាការតបតែងខ្លួនជាក្រុមមើលទៅគួរឲ្យចាប់អារម្មណ៍មែនទែន ស្រស់ស្អាតណាស់បើបងប្អូនបានទៅឃើញផ្ទាល់គឺថាស្រស់ស្អាតណាស់ខ្ញុំថតបង្ហាញជូនហ្នឹងអាចនឹងរូបភាពខ្លះវាមិនសូវស្លាស់បាទហើយសម្រាប់បងប្អូនដែលអត់ទាន់មានគូសកលអាចពិចារណាបាទទៅលេងហើយអាចពិចារណាយកពួកគាត់បាទដើម្បីបាននារីដែលគិតថាសមរម្យចំពោះយើងណាហើយម្យ៉ាងក៏ដើម្បីបានរក្សាសាច់ឈាមនឹងគ្នាតទៅបាទខ្ញុំមកសួរចាស់ចាស់ជាយាយយាយគាត់ប្រាប់ថានៅហ្នឹងគឺ ពួកគាត់រៀនសាលារដ្ឋមិនចេះភាសាខ្មែរទេគេឲ្យរៀនជាភាសាវៀតណាមអញ្ចឹងចង់ចេះភាសាខ្មែរទាល់តែឆ្លៀតពេលទៅរៀននៅតាមវត្តអារាមអញ្ចឹងហេតុតែពួកគាត់ចង់រក្សាវប្បធម៌ប្រពៃណីគឺថាចំណាយពេលវេលារៀនទាំងសាលានៅរដ្ឋផងនិងរៀនភាសាខ្មែរទៀតហេតុដូច្នេះហើយធ្វើឲ្យពួកគាត់នឹងគឺថាចេះទាំងច្បាប់ស្រីអីចឹងធម្មតាទេបាទ។